សូមស្វាគមន៍លោកអ្នកនាងនិងប្រិយមិត្តចំពោះកម្មវិធីសិក្សាខ្លីៗក្នុងព្រះគម្ពីរសញ្ញាថ្មីដំណើរសិក្សាក្នុងគម្ពីររបស់យើងបានចូលមកដល់កាន់គម្ពីរដំណឹងល្អលូកាហើយអរគុណដល់ព្រះដែលយើងនៅតែមានថ្ងៃនេះ ហើយឥឡូវនេះយើងបានជួបគ្នាជាថ្មីម្ដងទៀតតាមរលកធាតអាកាសនៃវត្ថុក្រោសាដោយប្រគົນរបស់ព្រះខ្ញុំជឿថាស្ដេចបងរៀននេះជាប្រពរដល់លោកអ្នកតោះសូមជើញសិក្សាជាមួយគ្នាដោយរីករាយដំណឹងល្អលោកលូកាមេរៀនទី1ប័តកំពីយងលូកាចំពុក1ពួកទេវតានឹងស្ដេចជួនដំណឹងឋានសួរបានស្ងប់ស្ងាត់អស់រយៈពេលជាង400ឆ្នាំបន្ទាប់មក ថ្ងៃមួយនៅក្នុងទីបរិសុទ្ធបំផុតលើផែនដីទេវតាការប្រយ៉ែលបានចុះពីឋានសួគ៌ហើយធ្វើឲ្យបរិសុទ្ធម្នាក់ឈ្មោះសាការីភ្ញាក់ផ្អើលលោកកំពុងតែអธิษฐานនៅក្នុងព្រះវិហារក្នុងក្រុងយេរូសាឡិមទេវតាការប្រយ៉ែលបានចូលមកហើយប្រកាសថាព្រះជាម្ចាស់បានឮពីអธิษฐานរបស់លោកសាការីហើយកាន់គម្ពីរដំណឹងល្អលោកលូកាដែលជាសាច់រឿងរបស់ស័ក្តិសិទ្ធិ ចាប់ផ្ដើមដំបងជាមួយមនុស្សដែលបានឃើញផ្ទាល់ភ្នែកអំពីជីវិតអំពីការសក្ដិនិងការរសឡើងវិញរបស់ព្រះយេស៊ូវិជិបណ្ឌិតលូកាមានប្រសាសន៍ថាលោកបានពិនិត្យមើលគ្រប់ប្របៃកាយ ang ល្អិតល្អន់ហើយបានសរសេរទុកដើម្បីផ្ដល់ឲ្យយើងមានទំនុកចិត្តនិងអ្វីដែលយើងជឿអំពីប្រម្ចាស់យេស៊ូគ្រីស្ទរៀបតាមលំដាប់កាលប្រវត្តិវិជិបណ្ឌិតលូកាចាប់ផ្ដើមជាមួយកំណើតរបស់លោកយ៉ូហានបាធីស្ទាលោកសាការី នេះជាឪពុករបស់លោកយ៉ូហានបាទីសកំពុងតែនៅក្នុងព្រះវិហារហើយភរិយារបស់លោកឈ្មោះអលីសាបេតពួកគាត់ជាមនុស្សសុចរិតពលគឺពួកគាត់រស់នៅយ៉ាងត្រឹមត្រូវជាមួយព្រះជាម្ចាស់អស់មួយជីវិតពួកគាត់ប្រាថ្នាចង់បានកូនប្រុសម្នាក់ឥឡូវនេះទេវតាក៏ប្រយ័ត្នប្រាប់ថាពួកគាត់នឹងមានកូនប្រុសមួយហើយត្រូវដាក់ឈ្មោះកូននោះថាយ៉ូហានលោកសាការីជួបលំបាកនឹងជឿដំណឹងដ៏រីករាយនេះ ឥ چ ណេះទេវតាកាប ්‍ර ាយែលបានឆ្លើយតបនឹងការសង្ស័យរបស់គាត់ជាមួយនឹងលទ្ធផលមួយគឺប៉ុន្តែដោយលោកពំប្រំឈ្មោះពាក្យខ្ញុំលោកនឹងទៅជាមនុស្សកនាយីពំកើតរហូតដល់ថ្ងៃដែលកូនប្រុសរបស់លោកកើតមករំពេចនោះលោកសាការីក៏ទៅជាក ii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  មានយុប៉ុន្មានលោកស្រីក៏ប្រដាប់ខ្លួនដោយសម្លៀកបំពាក់ជាស្រ្តីមានគួរ6ខែក្រោយមកប្រហែលជា160គីឡូម៉ែត្រនៅខាងជើងទេវតាដតដែលឈ្មោះកាប្រីយ៉ែលក៏ធ្វើឲ្យនាងម៉ារីយ៉ាដែលជាស្រ្តីក្រមុំម្នាក់នៅភូមិណាសារ៉េតមានការភ្ញាក់ផ្អើលផងដែរលោកកាប្រីយ៉ាល់បានជួនដំណឹងដល់អស្ចារបែបច្បាស់ច្បាស់ថាម៉ារីយ៉ាអើយព្រះម្ចាស់ក៏ប្រ하តីនឹងនាងហើយ នាងជាស្ត្រីមេម៉ាដ៏មានពរនៅក្នុងចំណោមស្ត្រីទាំងឡាយនាងនឹងមានក្កហើយទេវតាការប្រយោជន៍បានបន្តទៀតថានាងនឹងសម្រាលបានបុត្រមួយដែលនាងត្រូវថ្វាយព្រះនាមថាយេស៊ូទ្រង់នឹងគង់នៅលើបល្ល័ង្ករបស់ព្រះបាទដាវីតតើខ្ញុំជាជាអាចនឹងមានក្កដោយម៉េចបានម៉ារីជាមនុស្សដំបងបងអោះដែលចោតសួរពីការមានក្កនៃស្ត្រីព្រហ្មចារីទេវតាការប្រយោជន៍ឆ្លើយទៅនាងវិញថា ព្រះវិញ្ញាណបរិសុទ្ធនឹងយាងមក ਸੰ ធិដ្ឋលើនាងខ35កំណត់របស់ព្រះយេស៊ូគ្មានការចូលរួមពីបរិសុទ្ធទេការរួមរស់ជាមួយគ្នារវាងបរិសុទ្ធនឹងស្រ្តីអាចបងកើតបានកូនដែលជាប់មាននិស័យบาปទេវតាប្រាប់នាងម៉ារីថានាងនឹងមានកំណើតមនុស្សបាបម្នាក់ចូលមកក្នុងលោកនេះឡើយប៉ុន្តែជាព្រះរិជបុត្រាដ៏បរិសុទ្ធរបស់ព្រះជាម្ចាស់វិញការឆ្លើយតបភ្លាមៗរបស់នាងម៉ារី គឺជាការចុះចូលទាំងស្រុងចំពោះគ្រប់កិច្ចការដែលព្រះជាម្ចាស់ចង់ធ្វើសូមឲ្យបានសម្ដែងតាមពាក្យរបស់លោកចុះខ38នៅក្នុងគណៈពេលនោះឯងពពកមួយផ្ទាំងបានមកគ្របដល់ដប់លើជីវិតរបស់នាងទាំងនៅរហូតដល់រាបដល់ព្រះមជាយេស៊ូគ្រីស្ទបានរស់ពីសក្កុតឡើងវិញការរស់ឡើងវិញរបស់ព្រះយេស៊ូបញ្ជាក់បញ្ញាញពីការប្រសូតរបស់ព្រះអង្គពីស្ត្រីព្រះមជាចារី ការប្រសូតចេញពីស្រីប្រមជ្ឈារីនិងការរស់ឡើងវិញដើរអមគ្នាហើយអង្គហេតុទាំងពីរនេះទាំងឈរទាំងដួលអមជាមួយគ្នាទេវតាការប្រយាយក៏បានប្រាប់នាងម៉ារីថាបងស្រីជាដូនមួយរបស់នាងលោកស្រីអលីសាបេតក៏មានផ្ទៃពោះ6ខែហើយដែរហើយនេះជាការអស្ចារ្យមួយបើពិចារណាពីអាយុកាលរបស់លោកស្រីអលីសាបេតព្រោះគ្មានការអវយវៃដែលព្រះជាម្ចាស់ធ្វើមិនកាត់នោះឡើយខ37 នេះគឺជាស្ដីប៉ុតដ៏អស្ចារ្យមួយដែលត្រូវប្រកាន់ខ្ជាប់អវ័យដែលព្រះម្ចាស់សម្រេចនឹងធ្វើនោះត្រូវអាចនឹងធ្វើបាននាងម៉ារីយ៉ាបានធ្វើដំណើរប្រហែល160គីឡូម៉ែត្រពីទឹះខាងត្បូងដើម្បីទៅសួស្ដុកលោកស្រីអេលីសាបេតហើយនៅពេលដែលនាងបានដើរចូលទៅក្នុងផ្ទះរបស់លោកស្រីហើយស្រែកឡើងថាជម្រាបសួរនោះទិរូបនៅក្នុងផ្ទៃរបស់លោកស្រីអេលីសាបេតក៏បានបំរាស់ឡើងដោយអមណោះ ហ <lid> ើយល <Bondi> <gum> ោក <principe> ស្រីក៏បានពេញដោយព្រះវិញ្ញាណលោកស្រីអលីសាបេតក៏ច្រៀងចម្រៀងមួយជាបទមួយក្នុងចំណោមបទចម្រៀង៣នៅក្នុងកម្មវិធីដំណឹងល្អមួយនេះអលីស <neighborhood> ាបេតបានច្រៀងអំពីការអស្ចាររបស់ព្រះហើយម៉ារីបានច្រៀងអំពីវ័យដែលព្រះសង្គ្រោះនឹងធ្វើហើយលោកសាការីច្រៀងចម្រៀងអំពីស្រីទំនីរយៈពេលស្ងប់ស្ងាត់ប្រមាណខែនេះជាវេលាដ៏ល្អសម្រាប់លោកសាការី បាត់អែលូនីគាត់បានជឿលើសេចក្តីដែលទេវតាកាប្រយ៉ែលបានប្រាប់គាត់ថាកូនប្រុសរបស់គាត់នឹងប្រកាសពីការយាងមករបស់ព្រះមេស្សីសូមសាសនាតម្កើងព្រះជាម្ចាស់តបិតព្រះមេស្សីកំពុងតែយាងមកហើយលោកសាការីក៏បានដឹងដែរថាលោកយូហាននឹងក្លាយជាហោរាជាព្យាការីដ៏ខ្ពស់បំផុតរបស់ព្រះខ76និងដើម្បីបំភ្លឺដល់អស់អ្នកដែលអង្គុយនៅក្នុងសេចក្តីងងឹតនិងក្នុងមូលបនៃសេចក្តីស្លាប់ ហើយតម្រ <sample> ង <tied> <TransCHideults> <cruify> ់ជើងយើងទៅរកផ្លូវនៃសេចក្តីសុខសានខ79លោកយូហានបាទីស្ទធំឡើងខ្ល้ายជាមនុស្សមិនធម្មតាម្នាក់ដែលមានអំណោយទានដ៏វិសេសហើយត្រូវបានព្រះជាម្ចាស់ត្រាស់ហៅដើម្បីធ្វើកិច្ចការមួយដ៏ពិសេសមេរៀនបន្ទាប់គឺយើងនឹងពិនិត្យមើលតាមទៀតអំពីពិភពលោកដែលលោកយូហាននិងព្រះយេស៊ូវបានកើតមកនិងទីហេតុដែលលោកយូហានបានបញ្ចប់ជីវិតនៅក្នុងគុកអរគុណលោកអ្នកដែលបានចំណាយពេលយ៉ាងយកចិត្តទុកដាក់ស្តាប់ ហើយយើងនឹងជួបគ្នាជាថ្មីម្ដងទៀតនៅមេរៀនក្រោយសូមប្រំម្ចាស់ប្រតិភពសូមអរគុណលោកអ្នកនាងនិងប្រិយមិត្តដែលបានតាមដានស្ដាប់នីតិសិក្សាខ្លីៗក្នុងព្រះកម្ពុជាសញ្ញាថ្មីនៅថ្ងៃនេះលោកអ្នកក៏អាចបន្តតាមដានស្ដាប់និងសិក្សាលំអិតពីជំនឿថែមទៀតបានក្នុងកម្មវិធីសិក្សាតាមប្រព័ន្ធព្រះកម្ពុជាពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8យប់ វិទ្យុគ្រួសារ FM 99.5និងវិទ្យុគ្រួសារ FM 99.8ក៏ដូចជាតាមបណ្ដាញសង្គម Facebook YouTube និងទាញយកសម្ឡេងនិងមេរៀនពីគេហទំព័រឬ Mobile App របស់វិទ្យុគ្រួសារបានផងដែរ។ដល់លោកអ្នកគ្រាន់តែវាយជា as w w w.familyfm.org សូមអរគុណ។ សុំព្រះប្រទីនពោ